មេឃក្តៅខ្លាំងហើយអញ្ចឹងហើយថ្ងៃនេះខ្ញុំមកធ្វើក្រែមប៊ឺទុកឲ្យក្មេងៗញ៉ាំនេះអត់មានទូទឹកកកក៏បងប្អូនអាចធ្វើក្រែមបានញ៉ាំដែរមានប៊ឺមួយផ្លែទុំលីងចូលដែរហើយវាឡើងល្មួតហើយខ្ញុំអត់យកទឹកក្លុកទេគឺខ្ញុំយកសមមកពៀតបែបនេះប៊ឺដុំដុំតិចតិចចឹងក៏អត់អីដែរព្រោះពេលយើងញ៉ាំទៅប៉ះសាច់ប៊ឺម្ដុំម្ដុំគឺឆ្ងាញ់មែនតើទឹកដោះគោខាប់50 ml និងទឹកដោះគោស្រស់500 ml ស្មើនឹងកន្លះលីត្រឲ្យសព្វល្អហើយរួចយកវាទៅដាំឲ្យពុះសាច់ប៊ឺរបស់យើងយកមកចាក់ចូលក្នុងកធុនចានដែកបែបនេះហ៎បងប្អូនទុកវាឲ្យត្រជាក់សិនចាំយកវាទៅកូរខ្ញុំអត់មានប្រើទូទឹកកកទេគឺខ្ញុំប្រើចានដែកទៅគឺយើងប្រើចានដែកទាំងលើទាំងក្រោមគឺអត់អាចប្រើចានជ័របានទេចាក់អំបិលគ្រួសប្រហែលជាកន្លះចានចូលនៅក្នុងទឹកកកនោះវាចន្លោះកន្លះបន្តិចមកទុកដាក់អាចានដែកប៊ឺរបស់យើងហ៎ទុកចោលមួយស្ទុះចាំកូរវាក្រែមរបស់ខ្ញុំចាប់ផ្ដើមកកបដាបដាណាបងប្អូនឃើញអត់គឺឡើង smooth ល្អមែនតើសាច់ប៊ឺហ្នឹងបងប្អូនចង់ត្រង់យកចេញក៏បានដែរណាប៉ុន្តែខ្ញុំចូលចិត្តញ៉ាំប៊ឺនៅម្ដុំម្ដុំទៅគឺឆ្ងាញ់ណាស់តែសោះយើងធ្វើក្រែមបានញ៉ាំហើយបងប្អូនយើងធ្វើខ្លួនឯងអញ្ចឹងអត់ភ័យរឿងប៉ះពាល់សុខភាពអីទេបើផ្ទះខ្ញុំវិញក្មេងៗចូលចិត្តញ៉ាំក្រែមខ្លាំងមែនតើបងប្អូនអាចថែមទឹកដោះគោខាប់និងរោយសណ្តែកដីពីលើធ្វើឲ្យរសជាតិក្រែមរបស់យើងកាន់តែឈ្ងុយហើយឆ្ងាញ់មែនតើខ្ញុំមកដល់ទីបញ្ចប់ហើយកុំភ្លេចសាកល្បងធ្វើទាំងអស់គ្នាណា។ Thank you, bye bye.